ឥឡូវនេះគឺយើងមកបន្តសាច់រឿងរបស់ Ben 10ទៀតហើយសង្គ្រាមដ៏ធំដើម្បីការពារផែនដីនិងកាឡាក់ស៊ីទាំងមូលគឺបានមកដល់ហើយអេពីសូតមួយនេះដែរគឺចាប់ផ្ដើមឡើងមកជាមួយនឹងតួអង្គ Gwen ដោយសារតែនាងនឹងមាន Super Power ពិសេស Gwen នឹងក៏ទទួលបានសារមួយដែល Helen ផ្ញើមកពី Dimensional Void ហើយ Helen នឹងក៏បាននិយាយថាពួកគេនឹងគឺពិតជាត្រូវការជំនួយជាបន្ទាន់ដោយសារតែនៅនឹងគឺគ្រោះថ្នាក់ខ្លាំងមែនទែនហើយបន្ទាប់ពីទទួលបានសារហ្នឹងហើយអ្នកទាំង3ក៏ចង់ឆ្លងទៅកាន់ Dimensional Void ដើម្បីជួយសង្គ្រោះ Helenអ្នកផ្សេងប៉ុន្តែ Ben ក៏បាននិយាយថាវានឹងគឺគ្រោះថ្នាក់មែនទែនគាត់ទៅតែម្នាក់ឯងក៏បានដែរបន្តមកទៀត Gwen ក៏បានប្រើយុទ្ធសាស្ត្ររបស់នាងនឹងធ្វើការបើកទ្វារឆ្លង Dimension និងអនុញ្ញាតឲ្យ Ben ធ្វើដំណើរទៅកាន់ Null Void Dimension នឹងកើតរួចគ្រាន់តែទៅដល់ភ្លាម Ben ក៏បានឃើញ Alien ម្នាក់ត្រូវបានអាសត្វហៅថា Null Guardian នៅក្នុង Dimension មួយនេះចាប់ខ្លួនបានហើយ Ben នឹងក៏បានជួយសង្គ្រោះ Alien ម្នាក់នោះផងដែរហើយឲ្យមួយ Alien នឹងក៏បាននិយាយរៀបរាប់ទាំងភ័យថាពួកគេនឹងគឺត្រូវតែបញ្ញាប្រត់ឲ្យលឿនទៅបន្តិចទៀត The Void ក៏ដូចជាកូនចៅ Null Guardian របស់គាត់នឹងគឺនឹងធ្វើដំណើរមកដល់ហើយជាពិសេសនោះគឺត្រូវតែផ្ដល់ដំណឹងនេះឲ្យទៅកាន់ The Range ដែលជាបុគ្គលម្នាក់គាត់ហ៊ានដឹកនាំក្រុមដើម្បីតទល់ជាមួយនឹង The Void ហើយ Ben គឺពិតជាឆ្ងល់មែនទែន The Range ឬក៏ The Void នឹងពីណាគេហើយមានអ្វីកើតឡើងនៅក្នុង Null Void Dimension នេះភ្លាមនោះដែរគឺស្រាប់តែមានកងទ័ពបិសាច Null Guardian ជាច្រើនធ្វើការហោះមកវាយប្រហារ Ben ជាមួយនឹង Alien មួយទៀតនោះតែសំណាងល្អ Helen ក៏ដូចជាមែននេះក៏បានធ្វើដំណើរមកដល់ដូចគ្នានិងជួយ Ben ធ្វើការវាយតទល់ជាមួយនឹងពួកបិសាច Null Guardians ជាច្រើននៅនឹងប៉ុន្តែមិនទាន់បានប្រមាណផងអាមួយហៅថា The Void ដែលតាំងខ្លួនជាមេធំនឹងការកាប់ពពួកបិសាច Null Guardian នៅទីនេះក៏បានធ្វើដំណើរមកដល់ហើយក៏បានចាប់ច្បាច់ក៏ Helen និង Manny ផងដែររឿងដែលពួកនេះហ៊ានប្រឆាំងជាមួយគាត់ Ben វិញក៏ចំណាំមកបានអាមួយនេះមិនមែនជា The Void កំពូលនៃអស្ចារ្យអីឡើយការពិតទៅគឺ Dr. Animo នឹងឯងហើយ Ben ក៏បានប្រែកលាខ្លួនទៅជា Brainstorms ហើយក៏បានប្រើខួរក្បាលអគ្គិសនីរបស់គាត់ឆក់ផងដែរប៉ុន្តែមើលទៅហាក់ដូចជាមិនបានធ្វើអីទៅលើ The Void កើតឡើយអញ្ចឹងហើយទើប Helen ដែលជា Alien Accelerate រត់លឿននេះក៏បញ្ញាប់នាំ Ben និង Manny រត់ចាកចេញពីទីនោះបាទបន្តមកទៀតពួកគេនឹងក៏បានទៅសម្រាប់លាក់ខ្លួននៅផ្ទះរបស់ប្រជាជនម្នាក់រស់នៅក្នុង Null Void Dimension នេះនឹងធ្វើឲ្យ Ben ផ្លែចិត្តមែនទែនគិតថាកន្លែងនេះគឺជាគុកហេតុអីក៏មានប្រជាជនមានអីរស់នៅអញ្ចឹងរួចប្រជាជនម្នាក់នោះក៏បានបកស្រាយថាតាំងពីយូរលង់មកអាណាចក្រ Galvin គឺបានបង្កើត Null Void Dimension នេះសម្រាប់ឃុំឃាំងអ្នកជាប់ទោសប៉ុន្តែសម្រាប់អ្នកមួយចំនួនគឺចាត់ទុក Null Void Dimension នេះគឺជាឱកាសទី2សម្រាប់កសាងជីវិតឡើងវិញហើយជីវិតនៅទីនេះមិនស្រួលប្រមាណទេប៉ុន្តែក៏មិនពិបាកអីខ្លាំងដែរតែក្នុងពេលមួយអាប៉េហៅថា The Void នឹងគឺបានបង្ហាញខ្លួនមកនិងជាពិសេសនោះគាត់មានសមត្ថភាពក្នុងការគ្រប់គ្រងពពួកសត្វ Null Guardians ដែលជាអ្នកការពារនៅក្នុង Dimension នេះអញ្ចឹងហើយទើបអាមួយ The Void នឹងคล้ายទៅជាមេធំដ៏សាហាវមួយគ្មានពីណាអាចតទល់ជាមួយគាត់បាននោះទេហើយប្រជាជនដែលរស់នៅទីនេះគឺសត្វតែខ្លាចទៅជាទាសកររបស់ The Void ទាំងអស់នឹងត្រូវបានគាត់បញ្ជាឲ្យទៅជីកស្វែងរករ៉ែពិសេសមួយហៅថា Core Mine ចំណែក Ben ក៏បានតបថាគាត់នឹងគឺបានប៉ះអាមួយ The Void នឹងយូរមកហើយតាំងពីក្មេងមកម្ល៉េះដែលនៅពិភពលោកខាងក្រៅយើងស្គាល់វាថា Dr. Animo និងមានគ្រឿងក្រៅបច្ចេកវិទ្យាពិសេសក្នុងការគ្រប់គ្រងពពួកសត្វចម្លែកផ្សេងៗបន្តមកទៀត Helen និង Manny ក៏ចង់នាំ Ben ទៅស្វែងរក The Range ដែលជាមនុស្សតែម្នាក់គត់ហ៊ានបះបោតទល់ជាមួយនឹង The Void រួចពេលទៅដល់ពួកគេនឹងក៏បានជួបគ្នាជាមួយនឹង Pierce ដែលជាមិត្តភក្តិរបស់ Manny និង Helen ផងដែរហើយ Ben នឹងគឺពិតជា surprise មែនទែនដោយសារតែ The Range នឹងគឺគ្មានពីណាគេឆ្ងាយឡើយគឺលោកតា Mac Tennyson របស់គាត់នឹងឯងហើយក៏បញ្ញាប់រត់ទៅអោបគ្នាជាមួយគាត់ផងដែរពលក៏ដោយសារតែលើកមុនព្រោះតែចង់កំចាត់ជំរំរបស់ពួក DNA Alien ទើបលោកតា Mac បានឆ្លងមកជួប
្នុង Null Void Dimension នេះរួចហើយលោកតាមេក៏បានឲ្យពួកគេនឹងប្រមូលជួបជុំគ្នាដែលហ៊ានបោះបោជាមួយ The Void ទាំងអស់មករៀបកម្រងដើម្បីចាត់ការយកឈ្នះវាហើយលោកតាមេក៏បាននិយាយថាតាមការស៊ើបការ The Void ព្យាយាមស្វែងរករ៉ែហៅថា Core Mine នឹងគឺដើម្បីដាក់ចូលម៉ាស៊ីនពិសេសរបស់គាត់ហើយម៉ាស៊ីននេះគឺកំពុងតែព្យាយាមខួងទ្វារឆ្លង Dimension និងអាចបើកទ្វារធ្វើដំណើរទៅកាន់ផែនដីវិញបានហើយ The Void នឹងគឺចង់ប្រើប្រាស់សត្វ Null Guardian ដែលគាត់គ្រប់គ្រងនឹងចង់ចេញទៅកាន់ការផែនដីនៅខាងក្រៅអញ្ចឹងហើយបេសកកម្មរបស់ពួកគេនឹងគឺត្រូវតែកំទេចម៉ាស៊ីនមួយនោះឲ្យបានរួចបន្ទាប់ពីមានគម្រោងហើយក្រុមរបស់លោកតាមេក៏ដូចជា Band Dino ក៏បានដឹកនាំគ្នាធ្វើដំណើរបុកចូលបន្ទាយរបស់ The Void តែម្ដងហើយក្នុងពេលដែលម្នាក់ម្នាក់កំពុងតែវាយជាមួយនឹងពួក Null Guardians Band គឺបានប្រែក្លាយទៅជា Dinosaur Humongousaur និងលោតទៅដំអាមួយ Dr. Animo នឹងតែម្ដងប៉ុន្តែចំពោះ Dr. Animo វិញខ្លួនប៉ិនមនុស្សរបស់គាត់នេះបែរជាមានកម្លាំងខ្លាំងមែនទែននឹងធ្វើការចាប់បោក Dinosaur Humongousaur ឡើងតើហើយសូម្បីតែពេលប្រែក្លាទៅជា Brainstorm ក៏ឆក់ធ្វើស្អីទៅលើ Dr. Animo មិនកើតឡើយហើយ Ben គឺពិតជាប្លែកមែនទែនព្រោះថាវាយមុននឹងមិនសូវជាខ្លាំងហ្មងទេហេតុអីក៏នៅបន្ទាយនេះ Dr. Animo ពិតជាកាន់ធម្មពលយ៉ាងណឹងរួច Ben ក៏ចាប់អារម្មណ៍ឃើញថាម៉ាស៊ីននៅទីនេះមិនមែនគ្រាន់តែប្រើប្រាស់សម្រាប់បង្កើតទ្វារឆ្លង Dimension ឡើយប៉ុន្តែវាក៏អាចផ្ដល់ធម្មពលយ៉ាងខ្លាំងក្លាទៅឲ្យ Dr. Animo បានដូច្នេះហើយទៅ Ben ក៏បានប្រែក្លាខ្លួនទៅជា Big Chill និងហោះចូលទៅក្នុងម៉ាស៊ីនរបស់ Dr. Animo នឹងបន្ទាប់មកគាត់នឹងក៏បានបាញ់ទឹកកកយ៉ាងខ្លាំងយកតែមែនទែនតែម្ដងនឹងធ្វើឲ្យបន្ទាយទាំងមូលក៏ដូចជាម៉ាស៊ីនពិសេសមួយនេះកកខ្លាយទៅជាទឹកកកខ្ទេចខ្ទីរួចបន្ទាប់ពីខូចម៉ាស៊ីននៅនឹងហើយចំពោះអា Dr. Animo នឹងក៏លែងខ្លាំងអីដែរលោកតាមេកដាក់តា2-3ដៃគឺស្លាប់ឈឹងហើយបន្តិចក្រោយមកកូវែននឹងក៏បានធ្វើការសូត្រវេទមន្តបើកទ្វារឆ្លង Dimension ហើយក៏សប្បាយចិត្តមែនទែននៅពេលឃើញលោកតាមេកនឹងបញ្ញាំហៅពូគេនឹងត្រឡប់មកកាន់ផែនដីលឿនៗមកដោយសារតែធម្មពលរបស់នាងនឹងគឺទន់ខ្សោយមិនអាចបើកទ្វារនេះបានយូរទេរៀលលោកតាមេកក៏បានប្រាប់ថាគាត់នឹងគឺនៅសល់ការងារចាំបាច់ជាច្រើនត្រូវធ្វើនៅក្នុង Null Void Dimension នេះរួចក៏ប្រាប់ឲ្យ Ben ធ្វើដំណើរទៅផែនដីមុនគាត់ទៅបន្តមកទៀតយើងក៏បានកាត់មកកាន់ទឹកដីនៃភព Galvin វិញម្ដងដែលជាកន្លែងនៃពូជសាសរៀងដូចជាសត្វកង្កែបហ៎ហើយ Asmode ដែលជាអ្នកវិទ្យាសាស្ត្រកែច្នៃផលិតនាឡិកា Omnitrix នឹងក៏នៅភពនេះដែរហើយលើពួកគេកំពុងតែជួបជាមួយនឹងរឿងធំហើយដោយសារតែយានចម្បាំងជាច្រើនរបស់ពូជសាស Hybrid នឹងគឺបានធ្វើដំណើរមកដល់ហើយ Asmode បានបង្ហាញការបារម្ភមែនទែនបើសិនជាភព Galvin របស់គាត់នេះមិនអាចតទល់ជាមួយនឹងពួក Hybrid បានដូច្នេះពូជសាសផ្សេងទៀតពាសពេញ Galaxy ទាំងមូលក៏គ្មានសង្ឃឹមតទល់ជាមួយនឹងពួក Hybrid ដែរប៉ុន្តែភ្លាមនោះដែរ Dr. Paradox ក៏បានធ្វើដំណើរមកដល់និងនិយាយជាមួយនឹង Asmode ថាការបន្តទៅគឺមានវិធីសាស្ត្រមួយដែលអាចតទល់ជាមួយនឹងពួក Hybrid បានហើយក្នុងពេលនោះដែរយើងគឺបានឃើញថាយានចម្បាំងរបស់ពួក Hybrid នឹងបើកការវាយប្រហារហើយរីឯ Paradox វិញក៏នាំ Asmode Teleport ចាក់ចេញពីភព Galvin នេះនិងធ្វើដំណើរទៅកាន់ផែនដីរួចអ្នកទាំងពីរក៏បានទៅស្វែងរក Ben, Gwen និង Kevin ដើម្បីយករឿងដ៏សំខាន់នេះមកនិយាយគ្នាព្រោះការរាតត្បាតនៃពូជសាស Hybrid នឹងគឺចាប់ផ្ដើមហើយរីឯជោគវាសនារបស់ផែនដីនេះក៏មិនខុសគ្នាប្រមាណដែរដោយការប៉ុន្តែមិនមែនតែផែនដីទេភពជាច្រើនផ្សេងទៀតនឹងក៏ត្រូវបានពូជ Hybrid វាយប្រហារក្នុងពេលតែមួយដែរដោយសារតែពូជវានឹងគឺបានកសាងទ្វារសម្រាប់ឆ្លងអវកាសនិងចាប់ផ្ដើមបើកការវាយប្រហារក្នុងពេលតែមួយនោះឯងបន្តមកទៀត Dr. Paradox ក៏បាននាំ Kevin ក៏ដូចជា Gwen ដែរនោះទៅស្វែងរកមិត្តភ័ក្តិគ្នារបស់ពួកគេដែលធ្លាប់ស្គាល់កាលពីមុនដើម្បីមកចូលរួមក្រុមត្រៀមប្រយ
ុទ្ធដែរដែលមានដូចជា Alan កូនកាត់មនុស្សនៅពុយសាស Pyronite ឬក៏អាភ្លើងនេះបន្តមកទៀតគឺ Cooper ក្មេងប្រុសដែលមានខួរក្បាលអច្ឆរិយៈនិងអាចគ្រប់គ្រងគ្រឿងក្រៅបច្ចេកវិទ្យាបានហើយមិនតែប៉ុណ្ណោះពួកគេក៏បានទៅរក Dark Star ផងដែរនិងចរចាជាមួយវាបើសិនជាចូលរួមក្រុមពួកគេដើម្បីការពារពិភពលោកគឺនឹងដោះលែងឲ្យមួយ Dark Star នឹងឲ្យមានសេរីភាពស្របពេលនោះដែរចំពោះ Asmode វិញគឺបាននិយាយគ្នាជាមួយនឹង Ben តែ2នាក់និងប្រាប់ពីអនុភាពដ៏ខ្លាំងក្លានៃនាឡិកា Omnitrix នេះមិនមែនគ្រាន់តែយកមកប្រែកាឡាទៅជា Alien ចំនួន10ឡើយដោយការបើទៅនៅក្នុងនេះគឺមាន DNA របស់ពួក Alien ដល់ទៅ 1,910 ប្រភេទផ្សេងគ្នាហើយវានឹងក៏មានសមត្ថភាពក្នុងការជួសជុលឬក៏កែច្នៃ Zen DNA បានទៀតផងបន្តមកទៀត Asmode នឹងក៏បានដាក់ដំណើរការ Master Control នៅលើនាឡិកា Omnitrix នេះអញ្ចឹងហើយ Ben នឹងគឺអាចប្រើប្រាស់វាឡើងពេញ Power តែម្ដងចង់ធ្វើអ្វីក៏បានដែរបន្តមកទៀតពួកគេទាំងអស់នឹងក៏បានមកជួបជុំគ្នាផងដែរហើយសូម្បីតែក្រាស់របស់ Ben ឈ្មោះ Julia ជាមួយនឹងមួយកូន Alien ហៅថា Sip នោះក៏បានមកចូលរួមចូលក្រុមនេះដែររីឯចំពោះក្មេងប្រុស Cooper នោះវិញគឺមានឈុតក្រោះមួយយកមកពាក់លយខ្លាំងមែនទែនដូចជា Iron Man អញ្ចឹងហើយបន្តមកពួកគេនឹងក៏បានធ្វើដំណើរទៅកាន់កន្លែងទីក្រុង Los Soldan ដែលជាជំរំធំរបស់ពួក Hybrid លើផែនដីនេះរីឯ Ben វិញក៏និយាយលើកទឹកចិត្តពួកគេឲ្យខំប្រឹងប្រែងបន្តមកគាត់នឹងក៏បានប្រែកាឡាខ្លួនទៅជា Cannonballs ហើយក៏បានដើរឆ្លងកាត់របាំងការពារបំបាំងកាយរបស់ពួក Hybrid នេះចូលទៅខាងក្នុងមើលរួចក៏បានឃើញកងទ័ពនៃពួក DNA Alien ច្រើនយូរតែមែនទែនចំពោះ Kevin គឺប្រែកាឡាទៅជាមនុស្សដៃពណ៌បៃតងដូចឡានរបស់គាត់អញ្ចឹងលោតទៅវាយដាក់យករីឯ Kevin វិញគឺប្រើយុទ្ធសិលហោះបាញ់លោតខ្លាំងមែនទែនហើយចំពោះ Ben ក្នុងរូបរាងជា Cannonball វិញគឺប្រែទៅជាបាល់បោលបុកយកបុកយករីឯចំពោះ Dr. Paradox វិញគឺងាយស្រួលតែម្ដងដោយគាត់នឹងគឺគ្រប់គ្រងពេលវេលាធ្វើអ្នកជុំវិញខ្លួននឹងគឺកាំងនៅស្ងៀមហើយចំពោះ Cooper នៅក្នុងឈុត Iron Man របស់គាត់វិញគឺកាន់តែលយថែមទៀតហើយចំពោះមួយ Dark Star នឹងវិញគឺត្រូវបានគេវាយឡើងរបូតស្រោមមកហើយក៏បានបញ្ចេញមកខ្មោចឆៅរបស់គាត់មកផងដែរហើយ Dark Star នឹងក៏មានសមត្ថភាពក្នុងការបឺតស្រូប Power ចេញពីពួក DNA Alien ទាំងនេះផងដែររួចក៏បានបញ្ចូលក្នុងខ្លួនគាត់ប្រែកាយទៅជាមុខមមនុស្សធម្មតាវិញប៉ុន្តែពេលនឹង Ben ក៏រត់មកប្រាប់ថាកុំធ្វើបែបនេះឲ្យសោះមិនអញ្ចឹងទេពួក Alien ទាំងនេះគឺនឹងស្លាប់ជាមិនខានដោយសារតែពួកនឹងគឺសត្វតែជាមនុស្សធម្មតានោះទេត្រូវបានពួក Hybrid កែប្រែសែនឲ្យคล้ายទៅជា DNA Alien បែបនេះហើយដោយសារតែ Ben បង្ខំអាមួយ Dark Star នឹងក៏បានបញ្ចេញធម្មពលចូលខ្លួនរបស់ពួក Alien ទាំងនេះវិញរីឯគាត់ក៏ត្រឡប់មកคล้ายទៅជារៀងមុខដូចខ្មោចឆៅវិញដែររួចហើយ Ben ក៏បានប្រើនាឡិកា Omnitrix ចង់ជួសជុល Zen របស់ពួក DNA Alien ទាំងនេះកែប្រែពួកគេទៅជាមនុស្សធម្មតាវិញចំណែកក្មេងប្រុស Cooper ក៏បានមើលឃើញពី process នៃការកែច្នៃ DNA នឹងដូច្នេះគាត់ក៏មានសមត្ថភាពក្នុងការប្រើប្រាស់ឈុតក្រោះ Iron Man របស់ខ្លួននេះនឹងប្រែវាទៅជាកូនកាំភ្លើងហើយពួកគេនឹងគឺអាចយកកូនកាំភ្លើងនេះទៅបាញ់ពួក DNA Alien ធ្វើឲ្យមួយមួយคล้ายទៅជាមនុស្សធម្មតាវិញបន្ទាប់ពីវាយប្រយុទ្ធបានមួយសន្ទុះក្រុម Hero របស់យើងនឹងក៏បានឃើញដែរថាពួក Hybrid ត្រៀមនឹងប្រើប្រាស់ទ្វារឆ្លងអវកាសដើម្បីនាំនៅយានចម្បាំងរបស់ពួកវានឹងធ្វើដំណើរមកកាន់ផែនដីហើយប៉ុន្តែទោះជាម្នាក់ម្នាក់នឹងបញ្ចូលធម្មពលគ្នាទាំងអស់រីឯ Ben វិញក៏ប្រែកាឡាទៅជាអាប់ឆាំងព្យាយាមបាញ់យ៉ាងណាក៏ដោយក៏ហាក់ដូចជាមិនអាចធ្វើអ្វីទៅលើអាទ្វារឆ្លងអវកាសនេះបានទេហើយ Ben ក៏នឹកឃើញដល់ Alien មួយដែលអាចយកមកប្រើបានរួចក៏ប្រែកាឡាខ្លួនទៅជា Alien យក្ស Waving ដែលមានមាឌធំខ្លាំងយកតែមែនទែនតែម្ដងរួចគាត់នឹងក៏ខំប្រឹងលើកកំទេចអាទ្វារឆ្លងអវកាសនឹងម្ដងបន្តិចម្ដងបន្តិចផងដែរប៉ុន្តែពួក Hybrid នឹងគឺបានដាក់វាឲ្យដំណើរការហើយនឹងឆក់ Ben ក្នុងរូបរាងជា Waving នេះឡើងប៉ើងហើយច្រកផ្លូវទ្វារឆ្លងអវកាសនេះក៏បានបើករួចយើងក៏បានឃើញយានចម្បាំងនៃពួក Hybrid ជាច្រើនធ្វើដំណើរមកដល់ហើយបន្តមកទៀតទៅ Ben, Gwen និង Kevin វិញក៏
ាននាំគ្នាឡើងឡានជិះបុកជំរំកណ្ដាលរបស់ពួក Alien Hybrid នេះនិងធ្វើដំណើរឡើងទៅកាន់យានអាធមរបស់ពួកវាផងដែរគិតថាបន្ទប់គ្រប់គ្រងប្រកបជានៅទីនោះហើយពេលតរោះភ្លៀងពួកគេក៏បានប្រទះជាមួយនឹងពួកមេតប Hybrid ប្រមាណអ្នកនៅនឹងផងដែរអញ្ចឹងហើយ Ben ក៏បានប្រែកាឡាទៅជា Swarm Fire ចូលទៅវាយតែម្ដងប៉ុន្តែនៅពេលវាយដាក់ទៅមកទៅពួកនេះគឺខ្លាំងខ្លាំងមែនទែនសូម្បីតែ Kevin ក៏បិះនឹងស្លាប់បាត់បង់ជីវិតដែររួចនៅពេលឃើញអញ្ចឹងក្វែនគឺបានខំប្រឹងបញ្ចេញធម្មពលយ៉ាងខ្លាំងរហូតដល់រាងកាយ Alien នៅក្នុងខ្លួនរបស់នាងបានបញ្ចេញមកដែលជាពុះសាដូចជាយាយរបស់ខ្លួននឹងឯងហើយក្នុងរោគរាងជា Alien ហៅថា Enodite ដែលមានធម្មពលដ៏ខ្លាំងក្លាបែបនេះពួក Hybrid ទាំងប្រមាណក៏ត្រូវបានក្វែនចាត់ការយ៉ាងងាយស្រួលប៉ុន្តែពេលហ្នឹង Kevin ក៏បានដើរមកសុំអង្វរនាងឲ្យបោះបង់ធម្មពលនេះដើម្បីប្រែកាឡាទៅជាមនុស្សវិញទៅបើមិនអញ្ចឹងទេក្វែនប្រកាសជាជាប់នៅក្នុងរាងកាយជា Alien រហូតជាមិនខានរីឯអាមួយមេតប Hybrid អាធំនៅនឹងក៏ត្រូវបានបែនក្នុងរោគរាងជា Swarm Fire បង្ក្រាបបានផងដែរហើយពួកគេនឹងក៏បានគំរាមវាឲ្យដកកងទ័ពចាកចេញពីផែនដីឲ្យលឿនលឿនទៅប៉ុន្តែអាមួយមេតបនឹងគឺបែរជាអត់សំណោចទៅវិញនិងនិយាយប្រាប់ថាអ្នកដែលមានសិទ្ធិបញ្ជាកងទ័ពទៅមកអីនឹងគឺមានតែស្ដេចអធិរាជប៉ុណ្ណោះហើយបន្តិចក្រោយមកកងទ័ព DNA Alien ជាច្រើនផ្សេងទៀតក៏មកព័ទ្ធជុំវិញគ្នារបស់បែនផងដែរប៉ុន្តែសំណាងល្អនៅពេលនឹងលោកតាម៉ែក Helen Manny ក៏ដូចជា Pierce ក៏បានធ្វើដំណើរឆ្លងមកដល់ទីនេះនិងជួយក្រុមរបស់ Ben វាយជាមួយនឹងពួក DNA Alien បន្តមកទៀតពួកគេក៏ពិភាក្សាគ្នាផងដែរដោយសារតែមានស្ដេចអធិរាជនៃពួក Hybrid នេះប៉ុណ្ណោះទើបអាចបញ្ជាកងទ័ពឲ្យទៅមកបានដូច្នេះហើយវិធីសាស្ត្រដើម្បីទៅរកគាត់គឺមានតែមួយគន់ទើប Ben Gwen និង Kevin ក៏ដូចជា Asmod ដែរក៏បានឡើងទៅលើយានជីបនិងឆ្ពោះឆ្លងកាត់អាទ្វារឆ្លងអវកាសនឹងធ្វើដំណើរឆ្លងទៅដល់ទឹកដីនៃភពកំណើតរបស់ពួក Hybrid ហើយ Ben ក៏បានប្រែកាឡាខ្លួនទៅជា Dinosaur Humongousaur និងធ្វើការវាយបុកចូលទៅដល់កន្លែងរាជបល្ល័ង្ករបស់ពួក Hybrid នេះតែម្ដងហើយ Ben ក៏បាននិយាយផងដែរថាហេតុអីក៏ពួកឯងនេះបញ្ជាកងទ័ពដើររាតត្បាតភពនេះភពនោះតាមចិត្តអញ្ចឹងហើយឆាប់ដកទ័ពចេញពីផែនដីឲ្យលឿនលឿនទៅហើយឲ្យមួយអធិរាជនឹងក៏បាននិយាយផងដែរថាពូជសាសថោកទាបផ្សេងទៀតនឹងគឺគ្មានសិទ្ធិរស់ឡើយដោយមួយមួយនឹងគឺសិតតែចាញ់ពូជសាសថ្លៃថ្នូររបស់ Hybrid ទាំងអស់ប៉ុន្តែអាស្មូតក៏បាននិយាយថាខ្ពើមសំដីពួកនេះមែនតើដោយការពើតពីមូលហេតុដែលពួកវានាំគ្នារាតត្បាតកំទេចភពផ្សេងដោយសារតែពួក Hybrid ទាំងនេះគឺប្រកាន់ពូជសាសខ្លាំងគិតថាខ្លួនឯងនឹងគឺជាពូជថ្លៃថ្នូរមិនចង់ប៉ះពាល់ប្រឡាក់ជាមួយនឹងអ្នកផ្សេងឡើយហើយដោយសារតែបែបនេះហើយទើបការបន្តពូជក៏ថយចុះប្រព័ន្ធការពាររាងកាយក៏ចុះខ្សោយនឹងធ្វើឲ្យពួក Hybrid នេះប្រឈមនឹងការដាច់ពូជហើយដោយសារតែបែបនេះហើយពួកវានឹងគឺមិនចង់ដាច់ពូជងាប់តែឯងតែឯងឡើយក៏រៀបគម្រោងបើកឆាករាតត្បាតកំទេចភពផ្សេងទៀតឲ្យងាប់ទៅជាមួយពួកវាដែររួចដោយសារតែលឺអញ្ចឹង Ben ក៏នឹកឃើញពីវិធីសាស្ត្រដើម្បីដោះស្រាយបញ្ហាមួយនេះដោយគាត់នឹងគឺប្រើប្រាស់ធម្មពលដ៏អស្ចារ្យនៃនាឡិកា Omnitrain ជះទៅកាន់ពួក Hybrid ទាំងអស់ហើយវាក៏អាចឆ្លងកាត់ទ្វារអវកាសឲ្យជះទៅត្រូវពួក Hybrid នៅកន្លែងភពផ្សេងៗទៀតដែររួច Ben ក៏ប្រើនាឡិកា Omnitrix នឹងជួសជុល Zen DNA របស់ពួក Hybrid ទាំងអស់គ្នាហើយឥឡូវម្នាក់ៗនឹងគឺសិតតែមាន DNA លីឡំជាមួយនឹង Alien ប្រភេទផ្សេងទៀតនឹងធ្វើឲ្យពួក Hybrid នេះលែងប្រឈមនឹងការដាច់ពូជទៀតហើយរីឯមួយអធិរាជ Hybrid នឹងដំបូងគឺបែរជាខឹងទៅវិញសកម្មភាពរបស់ Ben ធ្វើឲ្យពូជសាសថ្លៃថ្នូររបស់វានឹងគឺលែងមានភាពបរិសុទ្ធទៀតហើយដោយសារតែបានឆ្លងជាមួយនឹង DNA ផ្សេងទៀតរួចពេលនឹង Rain Rasek ដែលជាមិត្តភក្តិធ្លាប់ស្គាល់គ្នាជាមួយ Ben លើកមុននោះក៏បានបង្ហាញខ្លួនមកនិងនិយាយតទល់ជាមួយនឹងស្នេហ៍អធិរាជនៅទីនេះថាទំនៀមទម្លាប់ចាស់បរានពួកគេដែលថែរក្សា Zen ឲ្យមានភាពបរិសុទ្ធអីហ្នឹងគឺបែរជានាំមហន្តរាយធ្វើឲ្យពួកគេប្រឈមនឹងការដាច់ពូជនោះទេអញ្ចឹងហើយគឺត្រូវតែកែប្រែទំនៀមទម្លាប់និងការរស់នៅថ្មីរួចនៅពេលលើបែបនេះអាក្រុមព្រឹ
ក្សានៃពួក Hybrid នឹងក៏បោះឆ្នោតឲ្យ Renrasek ធ្វើជាមេដឹកនាំគេហើយ Renrasek ក៏បានប្រកាសទៅគ្នា Hybrid ផ្សេងទៀតឲ្យដកទ័ពចេញពីភពផ្សេងផ្សេងត្រឡប់ទៅវិញហើយមហន្តរាយនៃសង្គ្រាមរាតត្បាតនេះក៏បានបញ្ឈប់ផងដែររួចក្រោយពីភាពវឹកវរបានបញ្ចប់អាមួយដាក់សារនោះគឺរត់ទៅបានចំណែកនាឡិការបស់ Ben វិញក៏ Reset សារឡើងវិញឥឡូវគឺប្រែកាយបានតែ10វិញដដែលហើយម្នាក់ៗនឹងក៏បានលាគ្នាទាំងអាស្មូតទាំងអ្នកផ្សេងក៏ត្រឡប់ទៅកាន់ផ្ទះលំនៅឋានរបស់ពួកគេវិញ